កើត10ឆ្នាំមកជំនុំផ្អែមខ្ញុំដែរផឹកឲ្យបានបាត់បានក្រាន់ទេអានេះមកផឹកថ្នាំនេះដូចជាមានកម្លាំងមិនហែងដើរបានដេកស្រួលហូបបានតែថ្នាំបាន ថាជើងកលាក់ដៃជើងលើសឈាមអឺទឹកនំផ្អែមអីហ្នឹងនឹងអាចយកទៅប្រសាទៅឬក៏មុនឆាន់ទៅអាហ្នឹងជាដូចខ្មែរដែរ ចូលពេលនេះមានកម្លាំងមានកម្លាំងឡើងកម្លាំងហើយបាយបានកម្លាំងបួកស្រួល ឈឺដៃជើងខ្លាំងដល់ខ្ញុំផឹកកាហ្វេយន្តទៅដៃជើងក៏បាត់ឈឺតើក៏បាត់ឆ្ងាយបាយក៏ឆ្ងាញ់ទៀត ព្យាបាលយើងអត់ឡើងឈាមអត់ដែលឡើងឈាមហើយក៏ខ្លាញ់រុំបេះដូងក៏វាអត់ទៅវាស្រួលខ្លួនយើងចាប់ផ្ដើមប្រើរហូត ខ្លាញ់តែយើងទៅមើល590ដល់ពេលយើងមកហូបអស់4កញ្ចប់ខ្លាញ់ដល់320អស់4កញ្ចប់តែឥឡូវយកមក4តែ4នេះ4ក្រោយនេះទៅអស់2ទេឥឡូវនៅសល់2ជាងតែខ្លាញ់ ផលិតទៅថាលឹងជំងឺលើឈាមដល់ទៅម៉ែចិត្តទៅលេខឆ្នាំចាក់ឆ្នាំដាក់សរោមនឹងមួយខែមួយខែពីរបីដងអញ្ចឹងទៅមិនទៅណាមកណាដល់ពេលទៅថាឆ្នាំរំសិនហ្នឹងសាកមើលទៅដូចជាបាត់ទៅហ៎ ផឹកថ្នាំនឹងកាលណាបាត់ឈឺដៃឈឺជើងឈឺចង្កេះឈឺជង្គង់ហូបបាយក៏បានសម្រានក៏លក់ស្រួលបាត់ជើងមួយថ្ងៃជួនឯងពីរដងចាបងប្អូនណាចង់ចង់បាត់ឈឺដៃឈឺជើងកុំកុំភ្លេចទិញអាហ្នឹងខ្ញុំអត់មានអ្នកណាជួលក្រុមហ៊ុនណាជួលឲ្យខ្ញុំនិយាយទេចាខ្ញុំបាត់ឈឺដើម្បីយើងប្រជាជនដូចគ្នាកុំទៅចាក់ថ្នាំពេកហើមតាគីអស់ហើយខ្ញុំហ៎អញ្ចឹងទេហូបនេះកាខ្វេយិនសិននេះទៅបងប្អូនអើយជីវិតមិនមែនដាក់លក់ដូចត្រីដូចអីតាមកច្រែងនៅផ្សារនៅអីបានទេកុំស្ដាយ បាទ វាដូចថាវាមានកម្លាំងមិនទៅចេះមានជំងឺអីទេតាំងពីផឹកកាហ្វេហ្នឹងមកក៏មិនដែលមានទៅពេទ្យទៅអីនេះទេហើយបើកាលមិនទាន់ផឹកកាហ្វេហ្នឹងអាមួយពងចានហ្នឹងវាសាយកទៅពេទ្យពិនិត្យអូគេឆ្កៀនគេពិនិត្យអីតាំងក្បាលរហូត ពីហប់ ហប់ណា